ត់មកបាត់ស្នេហាតើគេចាប់ទៅណាមិនឃើញពេញមួយថ្ងៃរវល់ឬមានណាត់ជួបស្រីថ្មនឹងទៅបាត់អីបាត់ទៅណាសួរភ្លាមិចតាំងធ្វើមុខខឹងនឹកពេលឯងនឹងទៅប្លោលេងបន្តិចណាចង់ក្តិចខាងភ្លាមតែមួយរំពេចចង់ទៅណាចេញងងងធ្វើដោយកូនក្មេងធ្វើលេងលេងឬធ្វើមែនតែនលេងកំផ្លាញបន្តិចមិនបានលើហើយពេញឈប់ងងភ្លាមប្រយ័ត្នអូនខឹងបើនៅរឹងនៅងងខ្លាំងម្លេះសាវទុកមួយថ្ងៃក្រោយរៀនចេះតាមបងបន្តិចណា